Các bị prey níមានក្មេងប្រុសម្នាក់ឈ្មោះ Oliver បានចាប់កំណើតនៅមណ្ឌលសម្រាប់ជនក្រីក្រមួយក្នុងប្រទេសអង់គ្លេសក្រោយពេលប្រសូត Oliver រួចម្ដាយរបស់គាត់ក៏បានទទួលអនិច្ចកម្មទៅប៉ុន្តែគ្មាននរណាដឹងអំពីអត្តសញ្ញាណរបស់ម្ដាយគាត់ឡើយ Oliver ត្រូវបានគេបញ្ជូនទៅមណ្ឌលកុមារកំព្រាមួយកន្លែងនៅទីនោះគាត់និងកុមារដទៃទៀតត្រូវបានគេវាយធ្វើបាបយ៉ាងវេទនានៅពេល Oliver គ្រប់អាយុ9ឆ្នាំគាត់ត្រូវបានគេបញ្ជូនមកមណ្ឌលសម្រាប់ជនក្រីក្រវិញដើម្បីធ្វើការថ្ងៃមួយដោយភាពស្រែកឃ្លានរបស់ Oliver គាត់ក៏បានសុំអាហារបន្ថែមដើម្បីបរិភោគប៉ុន្តែគាត់បានជាត្រូវគេបណ្តេញចេញពីមណ្ឌលទៅវិញដោយសារតែទង្វើរបស់គាត់បានប្រាក់ឆាកពីវិន័យក្នុងមណ្ឌលលើសពីនេះទៅទៀតមន្ត្រីនៅក្នុងមណ្ឌលនោះថែមទាំងប្រកល់ប្រាក់ទៅឲ្យអ្នកដែលហ៊ានយក Oliver ទៀតផង Oliver ត្រូវបានអ្នកធ្វើក្រាមធ្យូម្នាក់ទទួលធ្វើជាសិស្សនៅទីនោះគាត់ក៏នៅតែត្រូវគេធ្វើបាបដដែលដោយមិនអាចទ្រាំទ្រនឹងភាពលំបាកទាំងអស់នោះបាន Oliver ក៏បានសម្រេចចិត្តរត់ទៅទីក្រុងឡុងដោយថ្មើរជើងនៅពេលដែលគាត់ជិតទៅដល់ទីក្រុងឡុងគាត់ក៏បានជួបបុរសវ័យក្មេងម្នាក់ដែលបានប៉ាអាហារថ្ងៃត្រង់គាត់ហើយបានណែនាំគាត់ឲ្យស្គាល់សភាពបុរសម្នាក់ទៀតនៅទីក្រុងឡុងដែលអាចផ្ដល់អាហារព្រមទាំងកន្លែងស្នាក់នៅដ៏ឥតគិតថ្លៃដល់គាត់បានទៀតផងសភាពបុរសម្នាក់នោះគឺមានឈ្មោះថា Fagin តាមពិតទៅ Fagin គឺជាអ្នកបង្វឹកក្មេងប្រុសតូចៗឲ្យចេះពីវិធីលួចនិងកាត់ហៅប៉ៅអ្នកដទៃហើយយករបស់ដែលលួចបាននោះយកទៅលក់ដើមឡើយ Oliver មិនទាន់ដឹងពីគោលបំណងពិតប្រាកដរបស់ Fagin នៅឡើយទេរហូតដល់ថ្ងៃមួយគាត់ប្រទះឃើញក្មេងប្រុសពីរនាក់ទៀតលួចកន្សែងដៃរបស់បុរសចំណាស់ម្នាក់នោះមានឈ្មោះថា Brownlow ដោយឃើញ Oliver ប្រុងនឹងរត់គេចលោក Brownlow ក៏ថា Oliver គឺជាចៅហេតុនេះហើយទើប Oliver ត្រូវបានគេវាយយ៉ាងដំណំប៉ុន្តែមានអ្នកលក់សៀវភៅម្នាក់បានចេញមុខបកស្រាយថា Oliver មិនមែនជាអ្នកលក់កន្សែងនោះទេតែគាត់បានឃើញក្មេងប្រុសពីរនាក់ទៀតជាអ្នកលួចដោយនឹកអាណិត Oliver លោក Brownlow ក៏យក Oliver ទៅចិញ្ចឹម Fagin និងអ្នករួមកំណត់ដទៃទៀតរបស់គាត់កើតក្តីព្រួយបារម្ភយ៉ាងខ្លាំងដោយខ្លាច Oliver បកឱកាសទង្វើខុសច្បាប់របស់ខ្លួនទៅប៉ូលីសហើយដូច្នេះហើយទើបពួកគេឃ្លាំមើលគ្រប់សកម្មភាពរបស់ Oliver នៅផ្ទះរបស់លោក Brownlow ថ្ងៃមួយនៅពេលដែលលោក Brownlow ប្រែឲ្យ Oliver យកប្រាក់មួយចំនួនទៅប្រកល់ឲ្យអ្នកលក់សៀវភៅអ្នករួមកំណត់ម្នាក់របស់ Fagin ឈ្មោះ Nancy បានចាប់ Oliver យកទៅឲ្យ Fagin វិញ Fagin បានឃុំខ្លួន Oliver ទុកនៅក្នុងផ្ទះចាស់មួយអស់រយៈពេលជាច្រើនសប្តាហ៍ក្រោយមកឧក្រិដ្ឋជនម្នាក់ដែលជាគូស្នេហ៍របស់ Nancy មានឈ្មោះថា Bill Sack ត្រូវការក្មេងប្រុសម្នាក់ដើម្បីជួយគាត់ប្លន់ផ្ទះមួយកន្លែងនៅឯជាយក្រុងគាត់បានបង្ខំ Oliver ឲ្យទៅទីនោះហើយថែមទាំងយកកាំភ្លើងគំរាម Oliver ថែមទៀតផងដំបូង Oliver មានបំណងចង់ដាស់អ្នកនៅក្នុងផ្ទះនោះហើយប្រាប់ពួកគេអំពីការប្លន់នេះប៉ុន្តែគាត់ត្រូវបានអ្នកបម្រើនៅក្នុងផ្ទះបានចំខ្លួនទៅវិញគ្រានោះ Bill Sack ក៏បានរត់គេចពីកន្លែងកើតហេតុដែលទុក Oliver ចោលនៅទីនោះម្នាក់ឯងជាសំណាងរបស់ Oliver គ្រួសារនេះមានសម្ដានចិត្តល្អដោយលោក Brownlow អញ្ចឹងដែរលោកស្រី Melly និង Rose ដែលជាក្មួយស្រីបានសម្រេចចិត្តយក Oliver មកចិញ្ចឹមព្រមទាំងបានការពារ Oliver ពីប៉ូលីសថែមទៀតផងក្រោយមក Oliver ក៏បានជួបជុំគ្នាជាមួយលោក Brownlow វិញយ៉ាងណាមិញបុរសអាកំបាំងម្នាក់ឈ្មោះ Monks បានទៅជួលឲ្យ Fagin តាមរក Oliver និងធ្វើយ៉ាងណាឲ្យ Oliver ក្លាយទៅជាឧក្រិដ្ឋជនទង្វើរបស់ Monks បានធ្វើឲ្យ Nancy ងឿងឆ្ងល់ដូច្នេះនាងក៏សម្រេចចិត្តស៊ើបរកមូលហេតុដែលនាំឲ្យ Monks មានចិត្តចង់ធ្វើបាប Oliver ក្រោយពីការស៊ើបមក Nancy ក៏បានដឹងការពិតថា Monks ជាបងប្រុសឪពុកតែមួយម្ដាយទីទៅរបស់ Oliver ហើយ Monks ចង់កម្ចាត់ Oliver ដើម្បីទទួលយកកេរ្តិ៍មរតកទាំងអស់ Nancy ក៏យកដំណឹងនេះទៅប្រាប់ Rose បន្ទាប់មក Rose ក៏យកទៅប្រាប់លោក Brownlow ទាំងពីរនាក់ក៏សម្រេចចិត្តណាប់ជួបជាមួយ Nancy ម្ដងទៀតព្រោះ Nancy អាចឲ្យដឹងថា Monks នៅឯណាNancy ប្រាប់អ្នកទាំងពីរពីអ្វីដែលនាងដឹងប៉ុន្តែនាងមិនព្រមក្បត់ Fagin និង Sack ឡើយជំនួបលើកទី2រវាង Rose និង Nancy បានធ្វើឲ្យ Fagin សង្ស័យលើ Nancy ជាខ្លាំងទើបគាត់ជួលអ្នកស៊ើបការសម្ងាត់ឲ្យតាមឃ្លាំមើល Nancy អ្នកស៊ើបការសម្ងាត់ក៏ប្រាប់ដំណឹងទាំងអស់ទៅ Fagin ហើយ Fagin ក៏យករឿងនេះទៅប្រាប់ Sack ដែលដឹងថា Sack ប្រកាសជាសម្រាប់ Nancy ចោលជាមិនខានព្រោះតែកំហឹង Sack ក៏បានសម្រាប់ Nancy មែនប៉ុន្តែទង្វើដែលគាត់បានធ្វើគឺដាក់ជាប់នៅក្នុងអារម្មណ៍របស់គាត់ជានិច្ចក្នុងអំឡុងពេលដែលគាត់កំពុងរត់គេចពីប៉ូលីស Sack មិនប្រយ័ត្នក៏ធ្លាក់ពីលើដំបូលផ្ទះមួយហើយជាចៃដន្យក៏ភួយក៏ស្លាប់នៅទីនោះទៅដែលឡែកលោក Brownlow ក៏បានរកឃើញកន្លែងដែល Monks ស្នាក់នៅតាមពិតទៅលោក Brownlow និងឪពុករបស់ Monks ជាមិត្តចាស់នឹងគ្នាហេតុនេះហើយទើបគាត់ដឹងគ្រប់យ៉ាងអំពីឪពុករបស់ Monks បានសារភាពរឿងទាំងអស់ដែលខ្លួនបានប្រព្រឹត្តហើយត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារក្រោយមក Monks ក៏បានស្លាប់បាត់បង់ជីវិតក្នុងគុកនោះទៅ
ទន្ទឹមនឹងនេះដែរ Fagin ក៏ត្រូវបានគេកាត់ទោសប្រហារជីវិតដោយសារអំពើរបស់គាត់ចំណែក Oliver វិញគាត់ក៏ទទួលបានគេមរតកដែលនៅសល់ទាំងប៉ុន្មាននិងបានក្លាយទៅជាកូនចិញ្ចឹមរបស់លោក Brownlow ដោយស្របច្បាប់ព្រមទាំងមានផ្ទះរស់នៅជិតគ្រួសារត្រកូល Maylis ផងដែរជាចុងក្រោយអ្នកទាំងអស់គ្នាក៏បានរស់នៅយ៉ាងសុខសាន្តចាប់ពីពេលនោះមក